សួស្តីបងប្អូនបងប្អូនថ្ងៃនេះលើកយកនៅប្រធានបាតមួយគឺគុណភាពទាំង21របស់អ្នកតំណងប៉ុន្តែក្នុងពេលឥឡូវនេះយើងនិយាយទៅពីអតចរិកម្មមួយដែលជាគុណភាពមួយរបស់អ្នកតំណងរបស់យើងតើអតចរិកម្មនោះវាមានសារៈសំខាន់យ៉ាងម៉េចទៅដល់ភាពជាអ្នកតំណងរបស់យើងយើងសម័យ តតដល់មនុស្សដែលយើងស្អប់បងប្អូនជឿគិតមើលនៅពេលដែលយើងគិតទៅដល់មនុស្សដែលយើងស្អប់តើពាក្យមួយដែលធ្វើឲ្យយើងស្អប់មែនណាសកម្មភាពឬក៏ជាស្អីមួយដែលយើងស្អប់ហើយបងប្អូននិយាយមកពាក្យមកបងប្អូនគិតតិចមើលខ្ញុំជឿថាបងប្អូនប្រកបជិះគិតទៅដល់ពាក្យក្អើតកតោងនិយាយមិនប៉တ်ភូតកុហកច្រើនមិនទៀងតាត់ឬក៏ ពីជាឆានទៀតដែរបងប្អូនបានគិតចឹងពាក្យទាំងហ្នឹងប្រកាសជាតព្វានជាមួយនឹងអតចរិកម្មរបស់យើងឯងហើយបើយើងគិតទៅដល់មនុស្សដែលយើងគោរពមនុស្សដែលយើងចូលចិត្តយើងប្រកាសជានឹងទៅដល់ឃើញពាក្យថាអឺគាត់ជាមនុស្សទទួលខុសត្រូវជាមនុស្សដែលមើលម៉ាត់នឹងការងារជាមនុស្សរອບអាណញាតជាមនុស្សអីទាំងហ្នឹងចឹងទៅពេលដែលយើងយកគិតទៅដល់ពាក្យទាំងហ្នឹងប្រកាសជាគិតទៅដល់អតចរិកម្មរបស់យើងចាក់ជាសំខាន់ឬអតចរិកម្មរបស់មនុស្ស ដូចឆ្នាំអតចរៈពិតជាមានសរៈសំខាន់ខ្លាំងមែនតើនៅក្នុងភាបជាអ្នកដឹកនាំតើសំខាន់យ៉ាងម៉េចខ្ញុំនឹងបរยายមួយចម្ងាយទៅមួយចម្ងាយជូនតទៅបងប្អូនទាំងអស់គ្នាទី1នៅពេលដែលយើងនិយាយអំពីអតចរៈយើងនិយាយអំពីសកម្មសកម្ម២ភាប ចឹងនៅពេលដែលយើងនិយាយអំពីអតចរិកម្មរបស់មនុស្សម្នាក់ៗគឺអាស្រ័យទៅលើសកម្មភាពរបស់គាត់អាស្រ័យទៅលើសកម្មភាពការងារប្រចាំថ្ងៃប្រចាំអាទិត្យប្រចាំខែរបស់គាត់ចុះផ្នែកយើងយើងនឹងមើលឃើញពីសកម្មភាពរបស់យើងផ្នែកយើងយើងនឹងមើលអំពីសកម្មភាពរបស់អ្នកដទៃវាមិនខាន់តែយើងនិយាយមិនខាន់តែយើងថាមិនខាន់តែយើងបានអួតឬក៏មិនខាន់តែយើងបានថាយើងល្អអីទេ ប៉ុន្តែអតចរិកម្មគឺស្ដែងចេញតាមរយៈសកម្មភាពរបស់យើងដែលធ្វើឲ្យមនុស្សជុំវិញខ្លួនអ្នកមើលមកយើងកើតមកយើងឬក៏ត្រួតពិនិត្យមកលើយយើងអតចរិកម្មរបស់យើងយ៉ាងម៉េចគឺស្ដែងចេញពីអតចរិកម្មរបស់យើងនឹងហើយមួយទៀតគឺភាពបត់នៃអតចរិកម្មដែរគឺអតចរិកម្មអាចអាចអីគេអាចជ្រើឬក្បាតជ្រើប្រើបាត ដ so, very... ូច្នោះបងប្អូនមិនបាច់ចាំខ្វល់ថាអីខ្ញុំមានអត្តចរិតបំអត់សើល្អឬខ្ញុំមានអត្តចរិតដោយមិនសូវកើតកលៃនេះដោយមានអត្តចរិតមិនសូវកើតកលៃនោះអ្វីទាំងអស់ហ្នឹងគឺយើងអាចជើរើបានយើងអាចកែសម្រួលបានយើងអាចអឺផ្លាស់ប្ដូរបានទាំងអស់ដូច្នោះកុំបារម្ភប្រសិនបើយើងកែឃើញថាយើងមានអត្តចរិតមិនសូវជាទីបញ្ញត្តិរបស់អ្នកតន្ត្រីយើងមានអត្តចរិតដែរ ព្រោះឲ្យអ្នកដតីមិនចង់មករកប្រយោជន៍មិនចង់ធ្វើការជាមួយយើងមិនចង់ចូលក្រុមមួយយើងកុំភ័យប្អូនថាអត្តចរិតអាចជ្រើរើបានមួយទៀតអ្នកដឹកនាំអ្នកដឹកនាំគឺអត់អាចអ្នកដឹកនាំពីមិនអាចទៅលាយអ ជៀងចារកខ្លួនទេបានឲ្យធ្វើមកទោះបីជាយើងចេះដល់កម្រិតកម្ពុជាណាក៏ដោយយើងរៀនអស់សាលាក៏ដោយយើងអានសុភៅជាឆ្លើនក៏ដោយយើងទៅរៀននៅនេះរៀននៅនោះតែយើងជាមនុស្សចេះក៏ដោយប៉ុន្តែបាទចរិតយើងមានបញ្ហា ចឹងកម្រិតអ្នកអតចរ័កបាយយើងឧទាហរណ៍ថាពី1ដល់10យើងរ៉េតយើង1ទៀតជាងគេហើយ10ហ្នឹងខ្ពស់ជាងគេប្រសិនបើអឺយើងខាត់នៅកម្រិតទី5អតចរ័កយើងមិនឲ្យវាយតម្លៃតអតចរ័ក5ចឹងភាពជាអ្នកដឹកនាំរបស់យើងធំ4ឬធំ5អាចឡើងខ្ពស់ជាង level ឬកម្រិតអ្នកអតចរ័ករបស់យើងបានទេនេះគឺជាលក្ខណៈសម្បត្តិទាំង3ឬក៏យើងនិយាយម្យ៉ាងទៀតថា ហើយដែលយើងដឹងពះពាន់ទៅនឹងអតចរិកម្មរបស់យើងដែលពះពាន់ទៅនឹងភៀបជាអ្នកដឹកនាំរបស់យើងចុះតើធ្វើដោយមនុស្សដើម្បីឲ្យតែយើងរកឃើញថាហេខ្ញុំដូចមានអតចរិកម្មមិនសមជាអ្នកដឹកនាំឬខ្ញុំមានអតចរិកម្មដែលមិនសមឲ្យមនុស្សជុំវិញខ្លួនមកធ្វើការជាមួយយើងឬចৌក្រុមជាមួយយើងយើងខ្ញុំមានអតចរិកម្មដែលមិនអាចទាក់ទាញមនុស្សដែរចង់មកធ្វើការជាមួយយើងបាន ហើយយើងត្រូវធ្វើអីខ្លះអានេះមកចៃនៅធីបចំនួន3ឬក៏អឺវិធី3យ៉ាងដើម្បីឲ្យយើងអាចអភិវឌ្ឍអតចរិកម្មរបស់យើងឲ្យកាន់តែល្អប្រសើរជាងមុនតើមានអ្វីខ្លះយើងតាមដានទៅគ្នាទី1គឺយើងត្រូវតែត្រួតពិនិត្យត្រួតពិនិត្យខ្លួនត្រួតពិនិត្យខ្លួនឯងជាប្រ ចាំទ ول ផលិតខលណៃជាប្រចាំតសកម្មភាពការងារប្រចាំថ្ងៃរបស់យើងនេះទីប្រើកន្លហតមកដល់ល្ងាចនេះយើងត្រូវគេ sell repetition ទួតពីនោះតតចរិតរបស់យើងជាមួយមនុស្សជំនាញខ្លួនពេលយើងទៅធ្វើការជាមួយអ្នកនេះធ្វើការជាមួយមនុស្សឬក៏ទៅធ្វើការជាមួយក្រុមនេះតវាមានការប៉ះពាល់ឬក៏តអឺវាវាបានលទ្ធផលល្អអត់ហើយតចរិតរបស់យើងរាល់សកម្មភាព ការងារប្រចាំថ្ងៃរបស់យើងវាវាល្អអត់វាវាគួរជាទីបញ្ញត្តិតបមនុស្សជំនាញខ្លួនអត់គួរជាទីដែលមនុស្សជំនាញខ្លួនចង់មកធ្វើការជាមួយយើងអត់ចង់មកចូលក្រុមជាមួយអត់ដូច្នោះវិធីសាស្ត្រទីមួយត្រូវស្គាល់ខ្លួនឯងឲ្យច្បាស់សិនស្គាល់ខ្លួនឯងច្បាស់ថាយើងនៅកម្រិតមួយណាតើយើងមានបញ្ហានៅកន្លែងណាចំណុចមួយណាតើយើង ខ្លាំងនឹងចំណុចណាតតតចរិកម្មរបស់យើងហើយយើងនៅខោយទៅចំណុចណាដែលតតតចរិកម្មរបស់យើងគឺយើងត្រូវត្រួតហើយដើម្បីដឹងនោះគឺត្រូវត្រួតខ្លួនឯងជាប្រចាំត្រួតហើយត្រួតមើលត្រួតមើលជាប្រចាំជារៀងរាល់ថ្ងៃមួយល្ងាចនោះគឺត្រូវមើលឲ្យស្អាតឡើងល្ងាចឡើងត្រូវមើលតើយើងសកម្មភាពអីខ្លះព្រោះតតចរិកម្មគឺជាសកម្មភាពរបស់យើងដែលស្ដែងចេញមកដែលធ្វើឲ្យមនុស្សជុំវិញខ្លួនគាត់វាយតម្លៃថាយយ៉ាងមួយ នឹងជាចំណុចទី1ចំណុចទី2គឺយើងត្រូវចេះអង្កេតអ្នកតន្ត្រីអង្កេតនៅអ្នកដល់តៃអង្កេតអ្នកតន្ត្រីបានេថាម៉េចបានេថានៅពេលដែលយើងចូលចិត្តពីណាម្នាក់ឬក៏យើងក៏រកទៅដល់ពីណាម្នាក់ ចឹងយើងមើល២អតចរិកម្មមកគាត់តើអតចរិកម្មគាត់យ៉ាងមិនខ្លះសកម្មភាពគាត់យ៉ាងមិនខ្លះបានជាធ្វើឲ្យយើងគ្រប់គាត់ម៉េចឬក៏ធ្វើឲ្យព្រះជុំពេញខ្លួនគ្រប់គាត់ម៉េចយើងត្រូវរៀនកេតតើគាត់បច្ចេកសកម្មភាពមួយភាសាគាត់មិនយល់យ៉ាងម៉េចទឹកមុខគាត់យ៉ាងម៉េចឬក៏សង្កេតខុសបែបយ៉ាងដើម្បីឲ្យយើងឃើញថាគាត់មានលក្ខណៈសម្បត្តិស្អីខ្លះតើតតទៅនឹងអតចរិកម្មមកគាត់ហ្នឹងដើម្បីយើងងាយស្រួលរៀនតាមគាត់យើងរៀនតាមគាត់ទីមួយយើងស្គាល់ខ្លួនឯងច្បាស់ ទី2យើងរកផ្លາດឬរមបដែលយើងចង់ធ្វើដូចរៀនតាមវត្តឲ្យបានល្អហើយទី3គឺកសាងឡើងវិញកសាលឡើងវិញកសាងឡើងវិញបានន័យថាមិនបានន័យថាយើង score front line ច្បាស់ហើយពីចំណុចខ្លាំងចំណុចខ្សោយរបស់យើងពីកាលណានាដែលយើងបានខ្លាំង ពីកាលណាដែលយើងចង់និយាយថាពីកាលណាដែលយើងយល់ថាយើងចង់ក ાળ ចាញ់នឹងកាលណាដែលយើងគិតថាយើងខ្លាំងហើយហើយបន្ទាប់មកយើងរៀនឯកេតអ្នកនតីដែលគាត់មានភៀបជាដែលងន់គួរជាទីគោរពរបស់យើងនឹងថាគាត់មានលក្ខណៈសម្បត្តិឯខ្លះតើអត់តើចរិតយើងចាប់តាមវាសໄວចឹងកាលនេះកាលយើងនៅកាលនេះដែលយើងកាលដែលយើងចង់តើចង់តើធ្វើដោយគាត់ដូច្នេះយើងចាប់តាមកសាងឡើងវិញកសាងឡើងវិញយើងចាប់តាមសុស័យចាប់តាមសុស័យតើ ផ្នែកល្អអញ្ចឹងល្អយើងមានស្អីខ្លះផ្នែកយើងផ្នែកល្អអញ្ចឹងមកផ្នែកល្អហើយនឹងផ្នែកចោតផ្នែកមិនល្អអញ្ចឹងយើងទៅស្វែងមកល្អឲ្យខ្លះមិនល្អឲ្យខ្លះអញ្ចឹងល្អហើយយើងជំរុញឲ្យល្អតាមតិចហើយកាលណាយើងយល់ថាมันល្អណាយើងចាំដាក់ជំរុញវាម្ដងមួយម្ដងមួយយើងកុំព្យាយាមអ្នកខ្លះគាត់ព្យាយាមជំរុញទៅអស់ ចំនួនទាំងអស់ស្មើអត់បានទាំងអស់រកកន្លែងណាមួយដែលយើងយល់ថាសំខាន់ជាងគេធ្វើមួយសិនឲ្យបានលោប្រសើរបន្តិចដោមួយទៀតដោមួយទៀតរហូតទៅដល់ចំនួននេះធ្លាក់ចុះឲ្យចំនួននេះកាលឡើងនេះគឺជាវិធីសាស្ត្រដើម្បីកសាងអតចរិកម្មរបស់យើងឲ្យ clear ទៅជាអ្នកដឹកនាំស្រ럼មកគុណភាពទាំង21របស់អ្នកដឹកនាំហើយមួយក្នុងចំណោម21អ្នកដឹកនាំត្រូវតែមានអតចរិកម្មល្អអតចរិកម្មគួរជាទី পঞ্চ ិតរបស់មនុស្សជំនាញខ្លួនដែលយើងយល់ថាតចរៈគឺជាសកម្មភាពរបស់យើងនឹងឯងតចរៈគឺយើងអាចជឿបានអតចរៈកម្រិតនៃការដឹកនាំរបស់យើងអាចអាចខ្ពស់ជាងអតចរិតរបស់យើងទេហើយនេះជាវិធីទាំងបីដើម្បីធ្វើអតចរៈរបស់យើងល្អប្រសើរជាលំដាប់យើងអាចល ோம் មួយថ្ងៃបានភ្លាមប៉ុន្តែល្អទៅល្អទៅគឺទីមួយត្រួតពិនិត្យខ្លួនឯងជាប្រចាំ ទី2និយាយកេតតន្ត្រីដែលយើងគោរពជាអាយដលរបស់យើងហើយទី3ចាំតាំកសាងលើវិញដោយបង្កើនកលាយល្អហើយនឹងជម្រុញបន្លាយមល្អចៅអរគុណច្រើនកុំភ្លេចជួយ follow ឬជួយ subscribe អ្នកមួយផង